Mini Album បទចម្រៀង5បទរបស់លោកកុមារហើយអ្នកលេងជុំគ្នាស្ដាប់រឿងក្នុងចិត្ត idol កុមារមកលើកនេះហៅសេតលេងលឺហើយជាមួយ mini album បទចម្រៀងថ្មីចំនួន5បទជាប់គ្នាដែលចម្រៀងរៀបរាប់ពីទុក្ខសោកស្នេហាបែកបាក់និងអារម្មណ៍ខូចចិត្តបាត់បង់ស្នេហាស្ដាប់ហើយធានាថាជក់ចិត្តដិតអារម្មណ៍ដោយដែលមហាជនបានដឹងស្រាប់ហើយថាបទចម្រៀងរបស់លោកកុមារចេញមកម្ដងម្ដងកម្រងនឹងមានបទញាក់កន្ត្រាក់អារម្មណ៍ណាស់ភាគច្រើនសិតសឹងតែជាបទចម្រៀងមនោសញ្ចេតនាស្នេហាបែកបាក់ស្នេហានិងមានអ្នកទី3ចូលមកជ្រៀតស្នេហ៍សម្រាប់បើកទំព័រដើមខែថ្មីនេះលោកកុមារដែលជាតារាចម្រៀងលេចធ្លោមួយរូបប្រចាំនៅក្នុងផលិតកម្ម Galaxy Navantara ក៏បានចេញ mini album ចម្រៀងថ្មីចំនួន5បទទៅតាមសំណូមពររបស់អ្នកគាំទ្រក្នុង mini album ថ្មីនេះតារាចម្រៀងកុមារសេតហើយលេងលឺហើយអ្នកស្ដាប់ហើយច្បាស់ជាសេតតាមជាជាមិនខានតែទោះជាយ៉ាងណាទាំងនេះគ្រាន់តែជាបទចម្រៀងថ្មីដើម្បីជាកាដូដល់អ្នកគាំទ្ររបស់ខ្លួនប៉ុណ្ណោះបទចម្រៀងថ្មីរបស់លោកកុមារដែលបានចេញទាំង5បទរួមមានឆ្នាំងមិនសមរង្វេលទស្សកានគេមកហើយរឿងនិទានខ្លោចផ្សានិងបទមិនអាចបង្ហាញអារម្មណ៍បទចម្រៀងទាំងអស់សុទ្ធសឹងតែនិពន្ធ melody និងទំនុកច្រៀងដោយអ្នកនិពន្ធខ្លាំងៗដូចជាលោកសុនរដ្ឋាកញ្ញាយ៉ងច័ន្ទនីតានិងលោកសេងតារានិងនិពន្ធបទភ្លេងដោយលោក BM គ្រាន់តែបានឃើញចំណងជើងបានស្ដាប់បទចម្រៀងហើយក៏ដឹងថាលោកកុមារសេតដល់កម្រិតណាដែរមិនថាអ្នកសេតឬអ្នករីករាយអាចចូលរួមស្ដាប់និងទស្សនាបទចម្រៀងថ្មីរបស់លោកកុមារបានទាំងអស់ជាមួយនឹងការចេញ mini album ចម្រៀងចំនួន5បទតារាចម្រៀងលោកកុមារបានរៀបរាប់ថានេះគឺជាបទចម្រៀងថ្មីរបស់ខ្ញុំបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយគាំទ្រនិងជួយផ្ដល់ជាមតិយោបល់ដើម្បីឲ្យខ្ញុំកែសម្រួលនៅបទចម្រៀងរបស់ខ្ញុំបន្ទាប់ទៀតឲ្យបានល្អ។